អឺនេះបងប្អូននេះគឺរថយន្តនេះគឺម៉ាកស្អីទៅបងប្អូនណាខ្ញុំមើលសិនគឺអឺបើកបោប្រចាស់ទើគ្នាគឺបានប៉ះជាមួយនឹងម៉ូតូលុចស៊ីសបាទឥឡូវលុចស៊ីសនៅកណ្ដាលខ្នងឡើយទេខ្ញុំបង្ហាញផ្លាកលេខម៉ូតូនេះសិនអស់ផ្លាកលេខរថយន្តនេះសិនបងប្អូនបាទស្អីគេនេះគឺអឺគេដាក់អីសាំយ៉ុងបាទសាំយ៉ុងមកបាំងកន្លះនេះបងប្អូននេះគឺផ្លាកលេខគឺភ្នំពេញ2B69និង32បងប្អូនណាបាទបើតាមព័ត៌មានបឋមនោះគឺបើកបនោះគឺបច្ច្រាស់ទៅគ្នានឹងហើយឥឡូវយើងទៅមើលហើយបើកបច្ច្រាស់ទៅគ្នាគឺបានបុកគ្នាជាមួយនឹងលុចស៊ីនឹងលុចស៊ីនក៏បានប៉ះជាមួយនឹងម៉ូតូមួយគ្រឿងទៀតភូមិអីបងនឹងភូមិអីគេភូមិអីមិនភូមិអីទីតាំងនៅភូមិតលៀងឃុំលំមាំងកៅស្រុកស្វាយទៀបនឹងខេត្តស្វាយរៀងតតាមដងនឹងបងប្អូនឥឡូវខ្ញុំទៅយករថយន្តមួយគ្រឿងទៀតបងប្អូនណាដល់បងប្អូនជួយសែននឹងចែកលេខម្នាក់មួយនេះបងប្អូនយើងអូយខ្ទេចអស់លេខមកហេមកលេខឈីទេបងប្អូនអមហើយទេចាំមើលសិនហ្នឹងហើយបងប្អូនជួយសែននឹងចែកលេខម្នាក់មួយបានហើយបានហើយបងប្អូននេះគឺបាទរថយន្តម៉ាកស្អីទេបងតូយតាម៉ាកអូស៊ីណាហ្នឹងឯងម៉ាកស៊ីណាគឺស្វាយរៀង 2A56 និង37មកជាស្រ័យ56និង37បងប្អូនណានេះឡើងកតិចអស់តប្រយបងប្អូននេះគឺបាទគឺអាយ៉ាស់កង់មួយខាងតែម្ដងនេះគឺអាយ៉ាស់កង់មួយខាងតែម្ដងបងប្អូនណាហើយជួយសែននឹងចែកលេខឲ្យពលមេមួយទីតាំងកើតហេតុនៅភូមិតលៀងឃុំលំមាំងកៅសុខស្វាយទៀមនឹងខេត្តស្វាយរៀងបាទតាមព័ត៌មានបឋមខ្ញុំអាសាសួរបងប្អូនវិជ្ជាជីវៈចិត្តនេះគឺរថយន្តម៉ាក Samsung មកបាំងកន្លះមិញគឺបើកបរដោយជនជាតិចិនហ្នឹងហើយគឺបានបើកបរចាក់ទៅគ្នាមករត់ចុះកាត់ហែនគឺបានបុកគ្នាធ្វើឲ្យកង់មួយខាងហ្នឹងគឺរយះចេញបាត់ហើយបងប្អូនណាហ្នឹងហើយបន្ទាប់ពីបានប៉ះរថយន្តនឹងរថយន្តហើយរថយន្តមួយភាគីមួយខាងទៀតហ្នឹងបាទភាគីមួយខាងនេះមើលមួយគ្រឿងទៀតក៏បានប៉ះនឹងម៉ូតូមួយគ្រឿងទៀតហ្នឹងហើយតិចទៀតខ្ញុំទៅបង្ហាញម៉ូតូបងប្អូនណាតិចទៀតខ្ញុំទៅបង្ហាញម៉ូតូមួយគ្រឿងទៀតចាំមើលខ្ញុំសាកសួរផងតិចហ្នឹងហើយហើយចាំមើលមិនដឹងជារងរបួសឬក៏យ៉ាងម៉េចយ៉ាងម៉ាទេបងប្អូនដោយសារខ្ញុំមិនទាន់សាកសួរហ្នឹងហើយចាំមើលសិនចាំមើលបន្តិចបងប្អូនណាអធិស្ឋានមានរងរបួសទេបងមនុស្សមានរងរបួសទេរបួសណាម៉ូតូអីឬម៉ូតូមួយគ្រឿងទៀតហ្នឹងបាទនេះបងប្អូនជួយសើនឹងចែកលេខអ្នកមួយអើយម៉ោងហ្នឹងគឺកំពុងតែម៉ោងកម្មករដែលកំពុងចេញទៅធ្វើការបងប្អូននេះគឺឡានណែនតែនតាប់ពេញផ្លូវតែម្ដងបងប្អូនណាពេញផ្លូវតែម្ដងអូនេះម៉ូតូបងប៉ាជួយម៉ូតូណាទៀតបងអូយមកទេបងងារប៉ះមួយម៉ូតូណាទៀតបាទនេះចិននេះខុសម៉ូតូខាងម៉ូតូតែចង់បង្ហាញម៉ូតូតិចអូម៉ូតូតបាត់អីចឹងនៅតឡានអូចឹងនៅតឡានឡានចឹងបាទហ្នឹងហើយបងប្អូនអតីតជនបាទឥឡូវនេះសមត្ថកិច្ចផែនចរាចរណ៍នៅក្រុងបាទគាត់ចូលមកដល់ទីតាំងហ្នឹងហើយធ្វើការវោហវែងឬក៏យ៉ាងម៉េចដោះស្រាយគេយ៉ាងម៉េចយើងជាដានរបស់សមត្ថកិច្ចហ្នឹងហើយយើងជាអ្នកព័ត៌មានបានត្រឹមផ្សព្វផ្សាយពីទិដ្ឋភាពចរាចរណ៍ចែកជូនបងប្អូនទេហ្នឹងហើយតាមព័ត៌មានបាទខ្ញុំសាកសួរបងប្អូនវិជ្ជាជីវៈហ្នឹងគឺរថយន្ត
ជនជាតិចិនបាទគាត់បើករថយន្តដូចម៉ាកសាំយ៉ុងមកបាំងកាឡាដល់ខ្ញុំបង្ហាញផ្លាកលេខពីមុននោះនឹងគឺបានបុកគ្នាជាមួយរថយន្តម៉ាកស៊ីណានឹងហើយម្ចាស់រថយន្តទាំងពីរនឹងគឺមិនមែនរងរបួសអីទេហើយក៏បានប៉ះជាមួយនឹងម៉ូតូមកគ្រឿងទៀតឥឡូវគាត់ថាចោលមកខ្ញុំសួរខាងបងខាងចារាចោលវិញគាត់ថាដោះស្រាយចោលជាមួយម៉ូតូហើយចឹងម៉ូតូគេទៅបាត់ហើយនឹងហើយចឹងនៅតែរថយន្តនឹងរថយន្តធ្វើការដោះស្រាយគ្នាមិននឹងយ៉ាងម៉េចទេដោះដោះស្រាយគ្នានៅកន្លែងឬក៏យកទៅប៉ុសដើម្បីដោះស្រាយនៅពេលក្រោយក៏យើងអត់ដឹងថាម៉េចដែរបងគេគាត់ខាងម៉ូតូតាអាខាងឡានណែលើគាត់កំពុងតែអាចេងគ្នារកអខុសរកត្រូវទាំងសងខាងយើងមិនដឹងថាណាខុសណាត្រូវទេហ្នឹងហើយតែបុកឲ្យដល់ត្រូវហើយណាតែបុកឲ្យដល់ត្រូវហើយមិនខុសទេអូអូអូនេះគាត់កងចិនហ្នឹងហ៎បងចិនបាទកងចិនហ្នឹងអូនោះចុះគាត់គាត់មែនទេគាត់ខកគ្នាហ៎អូគ្នាក៏គាត់ចូលមកដោះស្រាយហ្នឹងហ៎ណែបងប្អូននេះគឺជនជាតិចិនដែលគាត់មកចូលរួមការដោះស្រាយដែលថាភាគីខាងឡានមកខាងទៀតហ្នឹងជាជនជាតិចិនអញ្ចឹងគ្នាគាត់អញ្ចឹងណាអញ្ចឹងគាត់បាទមកដើម្បីដោះស្រាយគ្នានៅទីតាំងកន្លែងកាត់ហេតុមិនដឹងគេណាហ្នឹងយើងជាទូទីរបស់សមាគមទេនឹងជាទូទីរបស់សមាគមផែនចរាចរណ៍ផ្លូវគោកទេណាយើងជាអ្នកព័ត៌មានបានត្រឹមផ្សព្វផ្សាយពីទិដ្ឋភាពចរាចរណ៍នឹងចែកជូនបងប្អូនហ្នឹងហើយអាក្នុងនឹងក្រៅប្រទេសហ្នឹងហើយហើយបានទូទានជាតិបាទបងបាទនេះខ្ញុំបង្ហាញផ្លាកលេខរថយន្តចិនមកខាងទេបងប្អូនណាហ្នឹងហើយគឺបើកបោប្រចាស់ជឿគ្នាទេមកដល់ចំណុចកាត់ហេតុនៅស្ពានកហៅស្ពានតលៀងនេះមកទៅបានបុកគ្នាបាទមិនឆាត់ទេមិនបុកចំទេបុកឲ្យឆាត់ធ្វើឲ្យភាគីស៊ីណានោះបោះគឺដាច់កង់មកចំហៀងហ្នឹងហើយនេះគឺរថយន្តបើកបោដល់ជនជាតិចិននេះជនជាតិចិនបងប្អូនណាហ្នឹងហើយយើងមិនដឹងថាយឺរំប្របាណានិយាយរំប្របានិយាយរឿងចរាចរណ៍ហ្នឹងហើយបងប្អូនយើងដូចជាគាត់អត់ខ្លាចឬក៏គាត់យឺរំប្របានិយាយចរាចរណ៍ជារាល់ថ្ងៃមិនដឹងគាត់គិតមិនអញ្ចឹងហ្នឹងហើយយើងមិនថានេះទេតែគាត់ថាពេលខ្លះជនជាតិចិនគាត់បាទមកនៅស្រុកខ្មែរយើងគាត់ពេលខ្លះគាត់ធ្វើការបាក់បោដោយក្នុងស្ថានភាពស្រវឹងភាគច្រើនណាយុបយុបនឹងឲ្យគាត់បើកបោក៏លឿនទៀតក្នុងល្បឿនលឿននឹងអញ្ចឹងមានការបកកបញ្ហាជឿរឿយច្រើនដែរនឹងឲ្យជនជាតិចិនដែលគាត់បើកបោនឹងនេះគាត់ឲ្យយើងលើកឡើងពីបាទទិដ្ឋភាពតិចតួចនឹងឲ្យជំរាបជូនបងប្អូនទេនឹងហើយយើងដោយសារភាគីខាងជនជាតិចិនហ្នឹងគាត់ភាគច្រើនគាត់ពិសាគ្រឿងសង្វឹងបើកបោក្នុងយុបលំគឺបើកក្នុងលភាពល្បឿនលឿនលឿនមែនតើហ្នឹងហើយគាត់ថាមិនមែនទាំងអស់ណាគាត់ថាយើងនិយាយថាជនជាតិចិនមួយចំនួនតូចហ្នឹងហើយយើងមិនមែនថាជួយឲ្យជនជាតិចិនហ្នឹងគឺចឹងទាំងអស់ទេនេះគឺឡានរបស់គាត់ហ្នឹងគឺគេដាក់សាំយ៉ុងហ្នឹងហើយឡានសាំយ៉ុងរបស់បាំងកាឡាស់គឺប៉ាលេគឺភ្នំពេញ 2BE 69 និង 32ហ្នឹងហើយហើយគាត់
បាទកិច្ចតនាបាត់ហើយបងប្អូនណាកិច្ចតនាបាត់ហើយនៅតែក្រុមគ្នាគាត់បានមកដោះស្រាយជាមួយសមត្ថកិច្ចហ្នឹងហើយអាយឡានពីរគ្រឿងបានប៉ះគ្នាក៏បានទៅប៉ះជាមួយនឹងម៉ូតូមួយគ្រឿងទៀតតែដោយសារមានការសម្របរូលហើយក៏សងសំណងតិចតួចហើយគឺម៉ូតូក៏ទៅបាត់ហើយអញ្ចឹងនៅតែភាគីឡានបាទសាំយ៉ុងមកបាំងកន្លះហ្នឹងជាមួយនឹងភាគីរថយន្តម៉ាកស៊ីណាទេហ្នឹងហើយអានេះជនជាតិចិនប្រហែល3 4 5នាក់តែរយៈ2ដងណ៎ហើយឥឡូវគាត់ក៏កំពុងដោះស្រាយគ្នានេះសមត្ថកិច្ចក៏កំពុងនៅជុំជ្រែងពេញហ្នឹងដែរហ្នឹងហើយបងប្អូនទីតាំងកណីចរាចរណ៍រថយន្តគឺបាទបើកបោវិចាស់ទឹះគ្នាមកដល់ជ្រែកអាហារបានបុកគ្នាហ្នឹងគឺនៅទីតាំងនៅអាភូមិទលៀងឃុំលំៀងកៅស្រុកខ្វាយទាបនិងខាត់សើរៀងតតាមដងនៅចរាចរណ៍នេះមិនបណ្ដាលឲ្យរងរបួសដល់តកង់រថយន្តទាំងសងខាងទេនៅរថយន្តតកង់ទាំងសងខាងទេបងប្អូនណាបាទនេះបងប្អូនគឺរថយន្តម៉ាស៊ីណាបើកបោដោយជនជាតិខ្មែរយើងទេហ្នឹងហើយហើយមកបាំងកន្លះមកអាសាំយ៉ុងមកបាំងកន្លះនោះគឺជនជាតិចិនហ្នឹងហើយលោកគាត់កំពុងទៅធ្វើការសម្របសម្រួលនឹងដោះស្រាយហ្នឹងហើយអរគុណអានឹងជាទូរទស្សន៍របស់សមត្ថកិច្ចផែនចរាចរណ៍ផ្លូវគោកហ្នឹងហើយអានឹងគាត់ឲ្យយើងផ្សាយពីទិដ្ឋភាពខ្លះៗហ្នឹងហើយចែកជូនបងប្អូនហ្នឹងហើយអញ្ចឹងសូមឲ្យបងប្អូនយើងបាននៅទូទាំង25រាជធានីក្រុងសូមចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយម៉ោងនេះបងប្អូនម៉ោងនេះគឺម៉ោងដែលកំពុងតែអាកម្មខកម្មការនេះរោងចក្រនៃតំបន់សេដ្ឋកិច្ចពិសេសផ្សេងផ្សេងនៃក្រុងបាវត្តនៃខេត្តសរៀងកំពុងតែចេញមកបន្តទៅគ្នាបងប្អូននេះសុទ្ធតឡានដឹកកម្មករទាំងអស់បងប្អូនណានឹងសុទ្ធរថយន្តដឹកកម្មករនៅកំពុងតែចេញអញ្ចឹងក្នុងម៉ោងនឹងអញ្ចឹងសូមឲ្យបងប្អូនយើងប្រុងប្រយ័ត្នបាទម៉ោងដែលកម្មកោហើយកក់ស្ទះច្រើនហើយក៏មមាញឹកច្រើននោះគឺព្រឹកឡើងគឺចាប់ដើមពីម៉ោង5រហូតដល់ម៉ោង7កន្លះដល់ម៉ោង8ហ្នឹងហើយបានផ្លូវមានការបាទធូរស្បើយនឹងចរាចរណ៍អញ្ចឹងមានការស្លាស់មិនមានមមាញឹកចរាចរណ៍ទេហ្នឹងហើយល្ងាចឡើងចាប់ពីម៉ោង4កន្លះមួយវគ្គហ្នឹងគឺចរាចរណ៍ណែនតែនថាពេញផ្លូវនឹងអស់ពីនឹងមកគឺម៉ោង6កន្លះបាទគឺចរាចរណ៍មួយវគ្គទៀតនឹងអញ្ចឹងសូមឲ្យបងប្អូនយើងប្រុងប្រយ័ត្នម៉ោងកម្មកតាចេញនឹងកំពួយវពួយវបងប្អូនហើយនឹងហើយផ្លូវនឹងហើយផ្លូវមិនជាតែយើងទេនឹងផ្លូវមិនជាតែយើងទេបងប្អូនណានឹងហើយអញ្ចឹងមានបងប្អូនយើងច្រើនធ្វើដំណើររាប់ពាន់នាក់លើដងផ្លូវអញ្ចឹងសូមឲ្យបងប្អូនយើងចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នានឹងហើយឥឡូវភាគីរថយន្តទាំងសងខាងជនជាតិចិននិងជនជាតិខ្មែរហ្នឹងក៏កំពុងតែធ្វើការដោះស្រាយគ្នាបាទហើយបើដោះស្រាយគ្នាត្រូវរើគ្នាទីតាំងហ្នឹងក៏សមត្ថកិច្ចប្រកាសឲ្យដោះស្រាយគ្នាត្រឹមទៅគាត់មិនចង់ឲ្យវែងឆ្ងាយទេគាត់បាទគាត់យល់នោះគាត់ខ្ជិលដែរបាទហ្នឹងមិនថាគាត់ខ្ជិលទេគាត់ថាវាច្រើនពេកបើកណីច្រើនពេកដោះមួយមិនទាន់រួចមួយពីរមិនទាន់រួចមក3 3មិនទាន់រួចមក4អញ្ចឹងអញ្ចឹងគាត់ឲ្យភាគីសងខាងម្រោបខ្លួនគេទៅហ្នឹងហើយបើសិនជារាប់គ្នាតាមត្រូវសោះសួរគេត្រូវក៏គាត់ឲ្យសោះគ្រឿងគេបញ្ចប់រឿងត្រឹមហ្នឹងទៅ
នឹងហើយគាត់មិនបានមិនធ្វើការអស់រថយន្តឬក៏អីទៅថាទុកនៅប៉ុសឬក៏បាក់ក្រុងទេនឹងហើយហើយយើងជាអ្នកព័ត៌មានក៏យើងមិនថាអ្នកណាខុសណាត្រូវយើងគាត់តែយើងផ្សាយពីទស្សនវិជ្ជារថយន្តទាំងសងខាងហ្នឹងគឺបើកបងប្រជាធិគ្នាហើយមិននឹងទៅគាត់មកដល់ចំណុចកើតមិននឹងគាត់អកសើឬអីឬក៏យ៉ាងវ៉ាឬយ៉ាងម៉េចយើងនឹងដែរនឹងហើយក៏បានបុកគ្នាទៅយើងផ្សាយតាមហ្នឹងទៅនឹងបងប្អូនទីតាំងនៅភូមិតលៀងឃុំលំៀងកៅសុខផៃទីបនឹងខេត្តសរៀងតតាមដងបាទគឺរថយន្តម៉ាកស៊ីណាបាទប៉ះគ្នាជាមួយរថយន្តម៉ាកសាំយ៉ុងមកបាំងក្លាស់ដែលបើកបរដោយជនជាតិចិននឹងហើយម៉ាកស៊ីណានេះបើកបរដោយជនជាតិខ្មែរទេនឹងហើយឥឡូវគាត់កំពុងតែដោះស្រាយគ្នាមិនដឹងយ៉ាងម៉េចយ៉ាងម៉ាទេបើដោះស្រាយគ្នាមិនចេញមានតែសមត្ថកិច្ចផែនចរាចរណ៍គាត់នឹងអស់រថយន្តទាំងពីរទៅរក្សាទុកដើម្បីដោះស្រាយនៅពេលក្រោយតែប៉ុណ្្នឹងហ្នឹងហើយអាហ្នឹងតែប៉ុណ្្នឹងទេនឹងទី1ហ្នឹងហើយវាអត់មានអីវែងឆ្ងាយទី1ដោះស្រាយនៅកន្លែងត្រូវមិនត្រូវបើត្រូវក៏ចាប់ត្រឹមហ្នឹងបើមិនត្រូវសមត្ថកិច្ចគាត់អស់ទៅរក្សាទុកដើម្បីដោះស្រាយនៅពេលក្រោយតែប៉ុណ្្នឹងហ្នឹងហើយមានតែ2ហ្នឹងហ្នឹងហើយនៅឥឡូវសមត្ថកិច្ចគាត់មិនទាន់អស់រថយន្តដាក់ទៅខាងទេដោយសារតោះតាឡានស្ទូចនៅតោះតាមានឡានស្ទូចបងប្អូនដោយសារឡាននេះបុកដាច់កង់បាត់ហើយហ្នឹងហើយបុកដាច់កង់បាត់ហើយចឹងតោះតាឡានស្ទូចបានអាចយកចេញបានហើយចឹងសមត្ថកិច្ចគាត់រុញមិនទៅទេព្រោះឡានហ្នឹងបុកដាច់កង់នៅជាប់នឹងស្នល់បាត់ហើយនៅហើយសូមឲ្យបងប្អូនយើងខ្ញុំនិយាយត្រង់មែនបងប្អូនយើងដូចគាត់អត់ខ្លាចរឿងចរាចរណ៍មិនទេខ្ញុំដូចអត់យល់មួយថ្ងៃខ្ញុំដូចគាត់ឃើញតាមបណ្ដាញសង្គមសពផ្សាយរងថ្ងៃហើយគាត់គួរយល់គាត់ដឹងហើយគាត់បាក់បោះគាត់អប្រុងប្រយ័ត្នហើយចេះ